បើកហើយស្លាប់ឡើងយាយញាក់សាច់ OK បងអឺវ៉ាវ Xpeng P7 មកដល់ហើយបងអូយមើលយ៉ាងទេយ៉ាងទេឥឡូវបងខ្ញុំទៅតែកន្លែងនេះតាំងពីឲ្យបងទៅមើលចុចបក់បើកហើយស្លាប់ឡើងយាយញាក់សាច់ OK បងអូយយើងជុំអសំជាតិខ្លួនឡានថ្មីបន្តិចអូយអែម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 មាន wireless charge screen កំសាន្តវាធំមែនតើហើយគេមាន head up display ទៀតបងប្អូននិយាយទៅឡាននេះអែមឡានស្ពណ៌ហ្មងហ្មងសុំឯទៀនណាមើលមើលភ្លើងប៊ីនគេនេះអឺស្បែកពុកទេញាក់សាច់លោកអើយហើយខាងក្រោយទេណែណែណែធំណាស់អ៊ុយបងប្អូនខាងខ្មៅជាងណាព្រោះអីវាពណ៌ប្រភេទហ៎ហើយដបោគេគឺដបោកញ្ចក់ចាអែមសម្រាប់អ្នកចិត្តបែប sport sport ហាយហាយក្រិចក្រិចហ្នឹងណាអូយត្រូវងងងងច្រែកឆត់អូឡានគេស្អីខ្ញុំចឹងណាកុំមកងាយឡានចិនអត់ឡានចិនចា Xpeng P9 ធ្លាប់តែមើលក្នុងវីដេអូ YouTube គេផុសក្នុង website ផ្សេងៗឥឡូវមកដល់ប្រទេសកម្ពុជាចាឲ្យមាន stock សាប់សាប់មកភ្លាមបានភ្លាមទិញភ្លាមបានភ្លាមជីភ្លាមមុនគេនៅក្នុងប្រទេសជាតិណាចាកម្ពុជាវ៉ាវវ៉ាវមកទ្វីទៅណាញាក់សាច់ហ្មងហើយមកចុចស្មៃលើជាមួយទៅតុងទឹកទេបោះតម្លាក់ចុះមកកូនតម្លាក់ចាំមកបិទក្រាច់កញ្ចក់ឡើងប៉ុណ្ណឹងចង់បានអីទៀតខ្ញុំសួរតែប៉ុណ្ណឹងចង់បានអីទៀតចង់បាន Xpeng P7 complete your choice auto bye bye.